នេះអានេះមករកខ្យងហងអូនរកខ្យងទៀតហ៎ខ្យងច្រើនយូរយាទឹកឡើងទឹកឡើងច្រើនហ៎វិជវិជវាមិនឃើញតែទឹកច្រើនហ្នឹងដល់ណាបាត់អស់ហើយអូបងប្អូនមើលអ្នករកខ្យងជីមកបេចុះលេងទឹកកាមេរ៉ាមិនជីមឡាយើងអត់ស្អាតទេបាទហើយណាយោអីស្លាប់អីចាប់ចាំមកផ្លឹកស្អីទេផ្លឹកជីញ៉េជីអីទេជីស្អីគេផ្លឹកអីទេបាទមកកើលើពុកមែនណានោះខ្ញុំជីជីផ្លឹកស្អីទេផ្លឹកកុំដៃមែនទេសាំងកុំសាំងកុំសាំងទៀតបុកញៀនហើយអានឹងស្គាល់ជំនួសយូរឆ្ងាញ់ណាមិនធូរអត់មានជីហ្នឹងណាមែនទេថៃតែខ្ញុំឃើញកាអឺអាទីនេះខ្ញុំឃើញតារាទៀតវត្តវត្តអ៊ូរមានតាខ្ញុំឃើញផងសាំងទៀតហើយតែជួយយើងមកខ្ញុំអង្គមកអីទៅទីមកតែឲ្យស្អាតឡាអូនោះមកបើតែជីវចង់ទៅបែបមកទេហ្នឹងថ្មយើង40បាត50បាតអើយកចាំទឹកនោះទៅ
អបខនអបហងមួយមួយតែមកទិញឯងផ្ចេងរោមរោមរយបានដល់គីឡូទៅខាងវា400បានគីឡូឡើងទៅឡើងណាយីតូគូជាអស់ខ្ចាយអស់តាតាតាលោកម្ដងទៀតចង់ដល់ណាយីចាំនេះឯងបាយគេដាក់មងដាក់លបអីគេដាក់នេះគេដាក់លបទូនេះទៅអើទៅពួនរូបបានហើយទៅស្អាតខ្លាច់ខ្លួនគឺថាបានទូប៉ណ្ណីយកទៅហောင်းហើយបាត់ជំនាញខាងនោះលិចបាត់ជួបបានតង់នេះថាបានបានគីឡូហើយប្តីតង់នេះអស់ទីឡាពេលនេះម៉ូតូចោលគេមកយកមកណាគុំជាងនេះយកមកណាគុំជាងទឹកមានកផ្លោកស្អុយចឹងទឹកខ្ញុំទឹកឲ្យនៅស្អុយចឹងមានកផ្លោកនេះស្អុយកផ្លោកផ្លោកទៀតទឹកគិតដល់វិញណាកាគេអានឹងគេយកហូបលួសអានឹងកផ្លោកទឹកគិតមួយទៀតពណ៌លឿងកាលឿងអូយបើកាមើលមួងងាក់មួងងាក់នេះឯងអញ្ចឹងអញថាស្អុយឯងមិនដឹងទេម៉ោងអូបើស្អុយខ្លះទីនេះឯងនេះទេទៅយូរឯម៉ែទេលេចទូកឯងហ្នឹងលេចចូលគេលេចអ្នកទីនេះទៅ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 យកមកចង់បៃយកបៃនឹងកោខ្ញុំវិញហើយយ៉ាត់ឃើញចូលវល់មិនដឹងទេចូលចូលចុះថ្ងៃហ្នឹងហើយពីចានតាពីមកចូល5គីឡូមកកាណូតែចង់គាត់មិនបានគឺបោះតើនេះអំពងបានទៅគឺដល់ហើយដល់តាមមក
អត់មានឆ្លើងទៀមមកបើម្ដងវៃទៀមអាចថតផាក់ Facebook មើលអ្នកក្នុងទឹកមើលលើកូនណាមកជ្រឹកទេណាអាតាំងចាក់ទៅអីមកផ្លែតនេះមកម៉ោងបងបានម៉ានអីពេលកដៅខ្មោចសិតនឹងមែនទៅទូសាបើមួយណពូបានមួយទៅនោះបានណពូអត់ដែរបានអត់ទៅណាំមិញនឹងចុះទៅណាតប់លោដែរស្រងវាស្រាលើតែនេះបែរទៅការទៅបបបដើស្បីដូចស្មៃបបត្រឹមតប់តប់លោនៅណៃតតៃពុះវាអរអរនេះត្រត់ជានេះអាលិចជានេះមកជាងហ្នឹងបើវាគឺរត់រៀងដល់ខ្ញុំអីអីសេចក្ដីថាyou
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.